ថ្ងៃ14កុម្ភៈគឺជាថ្ងៃធម្មតាសូមកុំកាត់អីណាថាជាថ្ងៃពិសេសថ្ងៃនៃសេចក្តីស្រឡាញ់មិនមែនថ្ងៃបុណ្យសង្សារត្រឹមជួបជុំម៉ាក់ប៉ាដើរលេងកំសាន្តសូមកុំធ្វើរឿងអីខុសពីធម្មតាខ្លួនជាស្រីផងណាត្រូវកាត់ឲ្យច្បាំងត្រឹមដើរលេងកំសាន្តបានតែហានទៅណាតាមប្រសាវាវាចង់បងខ្លួននោះឯងទេ